ៅថ្ងៃទី22ខែមេសាឆ្នាំ2020នេះក្រសួងសុខាភិបាលបានចេញប្រកាសថាមិនមានករណីឆ្លងជំងឺ Covid-19 ហើយក៏ពុំមានករណីជាសះស្បើយដែរខណៈដែលអ្នកជំងឺ Covid-19 ជាសះស្បើយសរុបចំនួន110នាក់ចំណែកឯអ្នកកំពុងសម្រាប់ព្យាបាលជំងឺ Covid-19 មានចំនួនសរុប12នាក់នៃអ្នកឆ្លងសរុប122នាក់នេះបើគិតត្រឹមព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2020បើតាមការប្រកាសរបស់ក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាន។